OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពជូនព័ត៌មានដំបូងតែរាជរដ្ឋាភិបាលយើងបាទគាត់គិតគូរយ៉ាងម៉េចបាទសូមអញ្ជើញបាទបាទនៅអេដាមបាទអិនវិរៈជាតិរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីអញ្ជើញជាអធិបតីបាទប្រគល់សញ្ញាបត្រជូននិស្សិតសាកលវិទ្យាល័យបៀលប្រាយសាខាខេត្តតាកែវបាទព្រឹកថ្ងៃសៅរ៍4កើតខែមិគសិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019សាកលវិទ្យាល័យបៀលប្រាយសាខាខេត្តតាកែវបានរៀបចំពិធីបិទវគ្គប្រគល់សញ្ញាបត្រកម្រិតបរិញ្ញាបត្ររងចំនួនទី10ទី11ទី12និងទី13បរិញ្ញាបត្រចំនួនទី9និងទី11និងបរិញ្ញាបត្រជាន់ខ្ពស់ចំនួនទី4ចំនួនទី5និងចំនួនទី6ចំនួន1849នារីហើយនឹង832នាក់បាទដោយពិធីនេះប្រព្រឹត្តទៅក្រមអធិបតីភាពឯកឧត្តមបណ្ឌិតអិនវិរៈជាតិរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីអមដំណើរដោយឯកឧត្តមអភិបាលរងខេត្តលោកសកលវិទ្យាធិការសកលវិទ្យាធិការរងរួមទាំងនាយកភូមិភាគនិរដីនាយកសាខាបុគ្គលិកសាស្ត្រាចារ្យលោកស្រីកងកម្លាំងមានសមត្ថកិច្ចអាជ្ញាធរដែនដីប្រធានអនុប្រធានមន្ទីរវិស័យធនាគារមីក្រូហិរញ្ញវត្ថុនិស្សិតជ័យលាភីអាណាព្យាបាលនិស្សិតយ៉ាងច្រើនកកថ្លែងនេះឱកាសនោះឯកឧត្តមរដ្ឋលេខាធិការបានមានប្រសាសន៍ថាមកដល់ពេលនេះរាជរដ្ឋាភិបាលគ្រប់អាណត្តិបានកំណត់រួចហើយថាការកសាងធនធានមនុស្សគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងធានាឲ្យបានដំណើរការសេដ្ឋកិច្ចមួយដែលប្រកបដោយចីរភាពឆ្ពោះទៅកាន់ការកាត់បន្ថយបណ្ដើនៅភាពក្រីក្ររបស់ប្រជាពលរដ្ឋលោកបានបន្តថាការអភិវឌ្ឍធនធានមនុស្សត្រូវបានចាត់ទុកជាអតិភិបនៃការអនុវត្តយុទ្ធសាស្ត្រចតកោនគ្រប់ដំណាក់កាលដោយលើកកម្ពស់ចំណេះដឹងជំនាញវិជ្ជាជីវៈសមត្ថភាពការច្នៃប្រឌិតនវានុវត្តគុណធម៌សិលធម៌មនសិការស្នេហាជាតិនិងស្មារតីទទួលខុសត្រូវខ្ពស់ផងដែរសូមរំលឹកថាការបណ្ដុះបណ្ដាលគឺជាការវិនិយោគដែលប្រើប្រាស់ថវិកានិងពេលវេលាដ៏ច្រើនប៉ុន្តែលទ្ធផលដែលទទួលបានលក្ខណៈអរូបីហើយវាជាកលឹះដ៏សំខាន់មួយដើម្បីបង្កើនផលិតភាពនិងប្រសិទ្ធភាពការងារក្នុងគោលដៅធានាជោគជ័យនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងពិភពលោកមួយដែលកំពុងឈានទៅរកសកលភាវូពាណិជ្ជកម្មផងនោះដោយបាទសូមអរគុណព្រោះថាបាទថ្មីនេះអេដាមបាទកាលពីថ្ងៃណាគឺកាលពីថ្ងៃទី30បាទកាលថ្ងៃទី30បាទអេដាមរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីបាទអេនវិរៈជាតិបាទលោកបានចុះទៅបកលសញ្ញាបត្របរិញ្ញាជូននិស្សិតសិស្សនិស្សិតអីបាទនៅខាងសាលាបៀលប្រាយសាខាខេត្តតាកែវបាទ